ំឈ្មោះកុយសុជាតបច្ចុប្បន្នខ្ញុំមានអាយុ30ឆ្នាំហើយជំនាញរបស់ខ្ញុំផ្ទាល់គឺផ្នែក marketing បច្ចុប្បន្នខ្ញុំជាម្ចាស់អាជីវកម្មក្រុមហ៊ុនចំនួន2ទី1គឺក្រុមហ៊ុន Global Education Agency Cambodia ជាក្រុមហ៊ុនបញ្ជូនសិស្សទៅរៀននៅក្រៅប្រទេសជាពិសេសនៅប្រទេសអូស្ត្រាលីអាជីវកម្មទី2របស់ខ្ញុំឈ្មោះថា Khmer Fest Design ជាមួយនឹងបោះពុំអញ្ចឹងយើងមានទទួលការបោះពុំ painting គ្រប់ប្រភេទក្រៅពីការនឹងទៀតគឺសម្រាប់រយៈពេលដែលខ្ញុំនៅសេសសល់ហ្នឹងគឺខ្ញុំធ្វើការចែកម្លែកដែលខ្ញុំយកអាជីពមួយទៀតគឺជាគ្រូបង្រៀននៅសាកលវិទ្យាល័យណតុនហើយផ្ដោតទៅលើជំនាញផ្នែក marketing ជាមួយនឹង business មូលហេតុដែលខ្ញុំយកជំនាញ marketing ហ្នឹងពីព្រោះដែលសារថានៅពេលដែលការចាប់ផ្ដើមរបស់ខ្ញុំពីដំបូងជាក់ស្ដែងខ្ញុំយកជំនាញផ្នែកគ្រប់គ្រងទេ management ក៏ប៉ុន្តែនៅពេលដែលយើងបានយកជំនាញ management របស់យើងយើងទៅធ្វើការជាមួយនឹងផ្នែកជាច្រើនវាមានផ្នែក sales ផ្នែក marketing ជាមួយនឹងផ្នែក administration នៅពេលហ្នឹងនៅពេលដែលយើងចាប់ផ្ដើមធ្វើការដែលវាពាក់ព័ន្ធជាមួយនឹងផ្នែកដែលយើងចូលចិត្តយើងចាប់ផ្ដើម define ថា marketing គឺជា role មួយដែលសំខាន់នៅក្នុងក្រុមហ៊ុនជាមួយនឹងអង្គភាពដែលខ្ញុំបានធ្វើបន្ទាប់ពីចប់ថ្នាក់បាក់ឌុបយើងចូលដល់មហាវិទ្យាល័យខ្ញុំបានជ្រើសយកជំនាញផ្នែកគ្រប់គ្រងនៅក្នុងសាកលវិទ្យាល័យ Western ចឹងខ្ញុំបានចំណាយរយៈពេល4ឆ្នាំក្នុងការបញ្ចប់ថ្នាក់បញ្ញាបត្ររបស់ខ្ញុំបន្ទាប់ពីខ្ញុំបានរៀនចប់បញ្ញាបត្រខ្ញុំទៅពេលវេលាសម្រាប់ខ្លួនឯងរយៈពេល1ឆ្នាំមួយឆ្នាំមានន័យថាខ្ញុំផ្ដោតទៅលើជំនាញដែលខ្ញុំធ្វើការរាល់ថ្ងៃបន្ទាប់ពីខ្ញុំធ្វើការសម្រេចចិត្តបន្តយកថ្នាក់អនុបណ្ឌិតរបស់ខ្ញុំ Master of Business Administration ដែលផ្ដោតទៅលើការគ្រប់គ្រងអាជីវកម្មរួមខ្ញុំគឺជាបុគ្គលម្នាក់ដែលបន្តគេហៅថា self study ឬក៏គេហៅថា shaping the shore មានន័យថាយើងបន្តក្នុងការពុតលុតដំបង្រៀនខ្លួនឯងជារហូតអញ្ចឹងនៅក្នុងចន្លោះពេលដែលខ្ញុំយកថ្នាក់អនុបណ្ឌិតខ្ញុំចាំថាខ្ញុំបន្តរៀនបន្ថែមនៅតាម platform មួយដែលគេហៅ LinkedIn learning platform មានន័យថាយើងបង់លុយឲ្យគេរយៈពេល1ឆ្នាំម្ដងចឹងទៅចឹងគេមានវីដេអូបង្រៀនយើងច្រើនផ្នែក marketing ផ្នែក sales ផ្នែកគ្រប់គ្រងខ្ញុំក៏បានផ្សារភ្ជាប់ខ្លួនខ្ញុំផ្ទាល់ដែលជាអ្នក marketing ដែលគេហៅថា group marketer ចឹង marketer ហ្នឹងនៅក្នុងនៅស្រុកខ្មែររបស់យើងមានសមាគមផ្សេងៗតែ the like ដែលសារថា proficiency របស់ខ្ញុំផ្ដោតទៅលើinternational standard អញ្ចឹងខ្ញុំបានភ្ជាប់ខ្លួនខ្ញុំទៅជា member ម្នាក់នៅក្នុងគេហៅ CPM certified practicing marketer មានន័យថាខ្ញុំអាចមានយកជំនាញ marketing របស់ខ្ញុំទៅប្រើប្រាស់ worldwide ដែលគេទទួលស្គាល់យើងវាអាចមានភាពយល់ច្រឡំរឿង marketing ជាមួយនឹង cancel ផ្នែកលក់ marketing គឺជាបុគ្គលមួយដែលគាត់ផ្ដោតទៅលើការផ្ដល់ជាយុទ្ធសាស្ត្រជាគំរូរួមសម្រាប់ឲ្យស្ថាប័នមួយក្នុងការដឹកនាំមានន័យថាគាត់អាចធ្វើការ expect មានន័យថាធ្វើការបំពេញទុករយៈពេល3ទៅ5ឆ្នាំទៅមុខថាតើស្ថាប័ននឹងវាអាចវាចម្រើនដល់កម្រិតណាគួរតែចំណាយ budget ប្រមាណលុយប្រមាណដើម្បីធ្វើឲ្យគំរូនឹងដើរខំផ្នែក sale ផ្នែក sale គឺការដែលគាត់ចេញលក់ផ្ទាល់ direct គាត់ក៏មានយុទ្ធសាស្ត្រដែរក៏ប៉ុន្តែយុទ្ធសាស្ត្ររបស់គាត់គឺជាការសម្រេចក្នុងការលក់ទៅបុគ្គលមួយឬក៏ស្ថាប័នមួយដើម្បីទទួលបានលទ្ធផលសម្រាប់ស្ថាប័នការធ្វើការ marketing គឺយើងអាចធ្វើការតែតែឯងបានទេដែលសារតែនៅក្នុង core component របស់ marketer គាត់ត្រូវតែមានគំនិតថ្មីហើយពួកយើងពិចារណានៅក្នុង marketer គេធ្វើគេហៅថា brainstorming មានន័យថាគាត់ always get the more idea អញ្ចឹង marketer នៅពេលដែលគាត់ធ្វើ planning គាត់ធ្វើជាគម្រោងគាត់ត្រូវតែសុំជួបជាមួយនឹងឧទាហរណ៍ថាគម្រោងផ្នែកលក់ដើម្បីឲ្យការលក់នោះទទួលបានជោគជ័យគាត់ត្រូវតែជួបជាមួយនឹងខាង sale ខាងអ្នកដែលអភិវឌ្ឍទៅលើផលិតផលហ្នឹងថាហេតុអីបានផលិតផលហ្នឹងគាត់ខ្លាំងគាត់ខ្សោយគេធ្វើម៉េចបែរលក់ឲ្យចូលទីផ្សារបន្ទាប់មកទៀតគាត់ត្រូវតែជួបជាមួយនឹងអ្នក operation អ្នកប្រតិបត្តិការមានន័យថាមិនត្រឹមតែយើងជាអ្នកធ្វើគម្រោងទេយើងត្រូវយល់អំពីអ្នកថា sale ត្រូវធ្វើម៉េចអូខេអ្នកដែលផលិតផលិតផលហ្នឹងគាត់មានភាពខ្លាំងម៉េចហើយអ្នកដែលគាត់យកទៅលក់នៅផ្ទាល់នៅមុខគេគាត់ត្រូវធ្វើម៉េចអ្នកសំខាន់បំផុតគឺជាអ្នកប្រតិបត្តិការមានន័យថាអ្នកដែលគាត់ធ្វើឲ្យគម្រោងនោះទទួលបានជោគជ័យគាត់ជួបផ្ទាល់ជាមួយនឹងអតិថិជនអញ្ចឹងនិយាយជារួមសម្រាប់ជំនាញ marketing នេះគឺត្រូវការចូលរួមផ្នែកផ្សេងៗជាច្រើនដែលដើម្បីធ្វើឲ្យគម្រោងមួយទទួលបានជោគជ័យអ្នក marketing គឺឃើញអីដែលថ្មីរហូតខ្ញុំឧទាហរណ៍ថាមួយ marketing ពីសម័យមុនគឺគេ print ទៅលើ digital traditional marketing គេ print ទៅលើ newspaper គេ print ទៅលើ magazine អូខេគេចែក flyer marketing សម័យបច្ចុប្បន្នសម័យ modern technology អូខេ 4.0 គេផ្ដោតទៅលើ digital យើងមានទូរស័ព្ទដៃអូខេយើងមាន app យើងមាន website ហើយ website សម័យឥឡូវគឺល្អជាងមុនទៀតមិនបាច់ចាំបាច់ចូល website ទេទាញតែទូរស័ព្ទមួយទៅដាក់ camera scan ទៅយើងអាច link up ចូលនៅក្នុង website នឹងបានអញ្ចឹងនៅក្នុងmarketing life or marketer life អ្វីដែលខ្ញុំសប្បាយចិត្តនឹងចូលចិត្តជាងគេគឺការដែលយើងបានរៀនអ្វីដែលថ្មីគឺមានន័យថាយើងអាចដែរចាយថ្មីរហូតថ្មីរាល់ថ្ងៃខ្ញុំគិតថាវាជាផលលំបាកនៃ marketer សម្រាប់នៅក្នុងប្រទេសយើងអ្វីដែលខ្ញុំជួបប្រទះគឺពាក់ព័ន្ធជាមួយនឹង resource ជាមួយនឹងធនធានដែលយើង
អាចធ្វើឲ្យខ្លួនយើង up to date បានពាក់ព័ន្ធជាមួយនឹងសិភៅដាក់លក់នៅទីផ្សារសប្តាហ៍វានៅមានកម្រិតហើយវាជាផលវិបាកដែរសម្រាប់ទាំងខ្លួនខ្ញុំទាំងអ្នកដែលគាត់ជា marketer ចំនួនក្រោយគាត់នឹងអាចពិបាកក្នុងការ resource ក៏ប៉ុន្តែអាហ្នឹងខ្ញុំគិតថាអាច fix បានទេ from time to time ព្រោះដោយសារតែ technology internet ឯងវាកាន់តែលឿនអញ្ចឹងពួកគាត់ជា search ឬក៏គាត់ជាអីគាត់អាច update បានជាយោបល់របស់ខ្ញុំសម្រាប់ទៅបងប្អូនចំនួនក្រោយក្នុងការជឿយកជំនាញ marketing ក៏ដូចជាពួកខ្ញុំឬក៏គាត់ចង់ខ្លាចខ្លួនទៅជាគោលមួយដែលគេហៅថាមានការទទួលស្គាល់ពីស្ថាប័នទាំងនៅក្នុងសុកទាំងក្រៅសុកទៅលើជំនាញ marketing យើងកំពុងតែរៀននៅក្នុងថ្នាក់បាក់ឌុបគាត់គួរតែគិតឲ្យហើយគាត់ចាប់ដើមបញ្ជាយល់ឲ្យថា marketing គឺជាអ្វី marketer គាត់ធ្វើការងារបានអីខ្លះខ្ញុំធ្លាប់ជួបជាមួយនឹងសិស្សជាច្រើនហើយនឹងបុគ្គលផ្សេងៗគាត់នៅតែអត់ទាន់យល់ថាអ្វីទៅតែហៅថាជា marketing ទេជាចុងបញ្ចប់ខ្ញុំសូមឲ្យយុវជនចំនួនក្រោយគាត់ត្រូវតែខិតខំសិក្សាហើយការខិតខំសិក្សាហ្នឹងគឺមិនដូចសម័យពួកខ្ញុំទេការខិតខំសិក្សាសម័យមុនគឺផឹងសិក្សាសុទ្ធហ្មងមានន័យថាយើងអានសិភៅឬក៏យើងចំណាយពេលក្នុងការមើលសិភៅដែលយើងណូតឡើងវិញដើម្បីយើងចេះតែសម័យឥឡូវហ្នឹងបងអូនអាចមានជំនឿច្រើនបងអូនអាចមើលតាមទូរស័ព្ទអូខេគឺយើងប្រើយើង self study ខ្លួនឯងយើងអត់ចាំបាច់ថាត្រូវតែមើលសិភៅបងអូនគួរតែបង្កើត network បានច្រើន network ហ្នឹងមិនមែនថាយើងទៅស្គាល់គេដើម្បីបានផលប្រយោជន៍ទេ network ហ្នឹងមានន័យថាបង្កើតមិត្តភាពឲ្យបានច្រើនគុំតែមានថ្ងៃណាមួយមិត្តភាពដែលយើងបង្កើតគាត់នឹងទទួលបានអត្ថប្រយោជន៍មកយើងមកវិញហើយខ្ញុំជឿជាក់ថានៅពេលដែលបងអូនបន្តការដែលយើងខំប្រឹងការដែលយើងបន្តធ្វើវាបងអូននឹងទទួលបានជោគជ័យអាចរយៈពេលខ្លីក៏ពេលច្រើនខ្ញុំចំណាយរយៈពេល11ឆ្នាំនៅក្នុងអាជីព marketing ហើយខ្ញុំមើលឃើញថាបើសិនជាខ្ញុំត្រឡប់ថយក្រោយ11ឆ្នាំមុននៅពេលដែលខ្ញុំអត់បានបន្តធ្វើវាខ្ញុំមិនគិតថាខ្ញុំមានដូចបច្ចុប្បន្ននេះដូចខ្ញុំមានអាជីវកម្មឬក៏ខ្ញុំមានការធនធានមួយចំនួនដែលខ្ញុំគិតថាខ្ញុំអាចជួយឲ្យខ្លួនឯងវាប្រឆាំងចេញពីការភាពក្រីក្រ poverty សម្រាប់ប្រទេសកម្ពុជាជាបាទ